Chà, xuất dây bóng ôn tặng ọc nha nhóm y vào ví. Ngày ní, nôm bóng ôn tặng ọc nha tờ lên. ហើយមានច្រើនទៀតមិនមែនមានតែមួយឯងក្នុងម្ចាស់គឺមានបួនកតុកទឹកនេះជាកន្លែងដែលយើងញ៉ាំអាហារឧទាហរណ៍យើងទិញអ្វីផ្សេងទៀតពីក្រៅយើងយកមកចង់ងុយញ៉ាំនៅនឹងគឺគេមានស្តុកមានអីយើងអង្គុយញ៉ាំនៅកន្លែងហ្នឹងបានហើយនេះគឺជាបន្ទប់ទឹកគេអត់មានបន្ទប់ទឹកនៅក្នុងបន្ទប់យើងគេគឺប្រើបន្ទប់ទឹករួមហើយបន្ទប់ទឹករួមគេហ្នឹងគឺស្អាតហើយមានច្រើនទៀតមិនមែនតែមួយឯងក្នុងម្ចាស់គឺមានបួនកតុកទឹកនេ
Thank you.
ត់ចេញពីជីហបអនហបអននឹងហើយខ្ញុំជីរត់ភ្លើងទៅមកកន្លែងទៀតមកកន្លែងហ្នឹងគឺខ្ញុំទិញសបត់សបត់ហ្នឹងគឺយើងត្រូវជីពីចំតែងអាគីឬក៏តែងកន្លែងផ្សេងផ្សេងនៅជុំវិញអាគីហ្នឹងគឺជាលក្ខណៈបែបណូអែលហ្នឹងអញ្ចឹងស្អាតមានភ្លើងមានអីគឺស្អាតមនុស្សច្រើនដើរលេងជុំវិញអាគីហ្នឹងគឺមនុស្សច្រើនតោះពីដើរលេងនៅជុំវិញអាគារហ្នឹងហើយយើងក៏ជិះរថភ្លើងទៅកន្លែងយើងគេងវិញប៉ុន្តែយើងអត់ទាន់ចូលកន្លែងគេងទេយើងរកអីញ៉ាំតិចតួចពេលល្ងាចហ្នឹងញ៉ាំរួចយើងចូលទៅកន្លែងគេងវិញដើម្បីស្អែកឡើងយើងធ្វើដំណើរទៅទីតាំងមួយទៀតចាអរុនសុស្ដីនេះគឺជាព្រឹកថ្ងៃចុងក្រោយនៃទីក្រុងតៃប៉េយើងបានរៀបចំខ្លួនរួចហើយរៀបចំវ៉ាលីរៀបចំអ្វីអ្វីទាំងអស់ដើម្បី check out ទៅពលានយន្តហោះតែមុននឹងទៅយើងទៅញ៉ាំអាហារពេលព្រឹកនៅចិត្តសាគីយើងគេងនឹងសិនដើរទៅក៏ឃើញហាងកាទៀវនេះក៏មើលទៅទំនើបហើយក៏ចូលញ៉ាំកំងគេគឺអ៊ុះយើងចង់ញ៉ាំអីយើងអ៊ុះតាមមនុយគេនឹងហើយទៅគេចំអិនឲ្យយើងហើយហើយហាងដែលខ្ញុំញ៉ាំហ្នឹងគឺពួកឲ្យញ៉ាំគឺគេចាក់ចម្រៀងខ្មែរសិតតែចម្រៀងខ្មែរ
lịch prap nhom tơ bể liền ho nắng cứ nhom mình ho tơ bờ tê khmai với nhau na nhom ho tơ bờ tê mùi tiết hay trăng đang thay nhom tơ bờ tê na tiết chỉ bờ to cùng lịch tạm đan video bờ to tiết ocon bye bye.